นูដឹងការពិតហើយប្រពន្ធលោកផ្កាយ2ទំលៃខ្ទេចរឿងកញ្ញារោតតតងប្តីខ្លួនគឺជាដោយសារតែរឿងមួយនេះបងប្អូនជាទីគោរពរាប់អានរឿងរាវចំពួតតារាសំដែងស្រីកញ្ញាអានារោនៅមួយរយៈចុងក្រោយនេះនាងពិតជាឈឺចាប់នឹងការຕົកមិនសុខចិត្តយ៉ាងខ្លាំងក្រោយពេលដែលនាងត្រូវបានបរិហษម្នាក់ដែលមានងារជានាយឥន្រ្តីអដមស្នេហ៍ធ្វើការបោកនាងបោកទាំងចិត្តបោកទាំងកាយថែមទៀតផង ដោយធ្វើឲ្យនាងត្រូវបានបង្ខំលើបណ្ដាញទំនាកទំនងសង្គមជាបន្តបន្តួមក្នុងករណីដ elta ផ្នែក2បោកនាងនៅពេលកន្លងទៅករណីនេះផងដែរធ្វើឲ្យកញ្ញារោនាងកើតຕົកមិនសុខចិត្តជាបន្តបន្តួមរហូតដល់ឋានៈបង្ខំក្នុងឈ្មោះចំចំមិនលើកឡើងនោះទេនៅក្នុងករណីនោះស្រាប់តែឃើញលោកឯកอาดัมផ្នែក2នោះបានលើកឡើងចំចំវិញថា ការដែលណៃនេះវាពិតជារឿងមួយដែលมันអាចទៅរួចបានហើយកញ្ញារោគឺធ្វើឲ្យខុសខានកិត្តិយសរបស់លោកជាដ ாம் ចំណែកប្រពន្ធរបស់លោកនាងអាដាំស្នៃរូបនោះក៏បានបញ្ជាក់ច្បាស់ច្បាស់ថាចំពោះស្រីដែលស្วามីរបស់លោករបស់គាត់ចិញ្ចឹមគឺជាតារាសម្ដែងចុងក្រោយនេះត្រូវបានគេដឹងថាគឺជាកញ្ញាអានារោទៅវិញដោយចំណងកំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like បានមកទទួលបាននរប្រជា民ថ្មីថ្មីបន្ថែមទៀតអំពីចំណេះខ្ញុំបានពុកម៉ែបងប្អូនទំនងជឿបានជ្រាបនឹងដឹងហើយករណីដែលលេចឡើងពែពន់ជាមួយនឹងរឿងរ៉ាវកញ្ញាតារាសម្ដែងអានារ៉ូបានទម្លាយរឿងមួយចំនួនពែពន់ជាមួយនឹងករណីចាញ់បោកគេព្រមទាំងនិយាយពាក្យថាគ្មានអវ័យជឿចាប់ស្មើនឹងត្រូវបានប្រុសបោកទេស្ពាយចងថា calling យ៉ាងណាក៏ដោយករណីស្ពានចង្វាខอลលីងនោះក្រោយមកគេអង្កេតឃើញថាលោកជំទាវមួយលេខដែលលោកបានឡាយវីដេអូនិយាយអំពីរឿងស្วามីរបស់គាត់នឹងតកតងជាមួយនឹងស្រីខ្មែងដោយសัญญារទិញឡាននិងទិញរីសតឲ្យនោះគឺដោយត្រង់ចំណុចនេះលោកជំទាវក៏មកឲ្យចាញ់បោកនឹងផុងខ្លួនជាមួយនឹងគាត់ឲ្យសោះគឺគាត់នឹងសំបីចលានជីផ្ដោខ្លួននឹងមិនមានផងដែលឃើញវីដេអូនេះ មានការខមមិននិយាយឈ្មោះតារាសម្ដែងកញ្ញារោថាដណ្ដាមប្តីគេហើយទំនងជាការឆ្លើយតបជាមួយនឹងការលើកឡើងនេះអានារ៉ោនាងក៏បានបង្ហោះសារកាលពីពេលថ្មីថ្មីកន្លងតានីជាមួយនឹងសមត្ថភាពរបស់នាងដោយនាងបានលើកឡើងថានាងខ្ញុំគឺអាចរកលុយបានដោយខ្លួនឯងដល់កម្លាំងញុះជំរំរបស់នាងខ្ញុំបានគឺខ្ញុំខំលាយលក់កៅអៅអនឡាញហើយក៏បានលុយខ្ញុំនឹងខំថតប្រម៉ូទផលិតផលឲ្យគេ ហើយនឹងកោបានលុយនិយាយទៅគឺខ្ញុំនឹងអាមានសមត្ថភាពរកលុយចាយខ្លួនឯងបានយ៉ាងស្រួលដោយមិនចាំបាច់ទៅដណ្ដាមប្តីអ្នកណាដើម្បីលុយនោះទេហើយឡាននិងខុនដូដែលខ្ញុំមានគឺខ្ញុំនឹងខំរកដោយកម្លាំងញើសឈាមខ្លួនខ្ញុំហើយនៅមុននេះបន្តិចផងដែរអញ្ចឹងឯងគំតែតែស្កលស្កលអីនឹងបានមិនដឹងរឿងគំជួយចិត្តមើលងាយនិងអ្នកតន្ត្រី សូមត្រឹមតែសម្បកក្រៅហើយអ្នកដែលមិនទាន់ដឹងរឿងចូលចិត្តតែស្គាល់ណាស់ក្តីសោករបស់នាងខ្ញុំគឺមិនមែនឋានលើបបោមាត់របស់អ្នកតៃហើយខ្ញុំស្គាល់អំពីខ្លួនឯងច្បាស់ណាស់ដោយចំណោព័រមេនីមានបំណងដើម្បីទៅទៅបាននៅព័រមេនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like